មិនថាជីវិតមានអារម្មណ៍គិតថាងងឹតយ៉ាងណាទេ តែវាមានពន្លឺតូចមួយជានិច្ច ហើយពន្លឺតូចមួយនោះគឺជាក្តីសង្ឃឹម ក្តីសង្ឃឹមនេះខ្សឹបប្រាប់យើងថា ថ្ងៃស្អែកអ្នកនឹងបានល្អប្រសើរជាងនេះ វាផ្ដល់កម្លាំងចិត្តឲ្យអ្នកនៅពេលដែលអ្វីៗហាក់បាត់បង់អស់ទៅ សូម្បីតែនៅពេលអ្នកបរាជ័យឬក៏ដួលក៏ដោយ ក្តីសង្ឃឹមនឹងជួយអ្នកឲ្យក្រោកឡើងវិញជាថ្មីម្ដងទៀត វារំលឹកអ្នកថារាល់ព្យុះសង្ឃរានីមួយៗដែលបានបញ្ចប់ទៅ វានឹងមានលទ្ធភាពក្នុងការចាប់ផ្ដើមជាថ្មីម្ដងទៀត ក្តីសង្ឃឹមមិនអាចលុបបំបាត់ការឈឺចាប់បានក៏ពិតមែន ប៉ុន្តែវាផ្ដល់ឲ្យមកវិញនូវអត្ថន័យរបស់វា សូមរក្សាក្តីសង្ឃឹមនៅក្នុងចិត្តរបស់អ្នកឲ្យដូចជាទៀនដែលមិនចេះរលត់ នៅពេលអ្នកប្រកាន់យកបានសេចក្តីសង្ឃឹម អ្នកនឹងប្រកាន់យកបាននូវភាពក្លាហាន ដរាបណាសេចក្តីសង្ឃឹមរស់នៅក្នុងចិត្តគំនិតរបស់អ្នក អ្នកនឹងពិតជាមិនខាតបង់ឡើយ ចិត្តគំនិតរបស់អ្នកប្រៀបដូចជាសួនច្បារមួយ គំនិតដែលអ្នកដាំវានឹងដុះចូលទៅក្នុងជីវិតរបស់អ្នក ប្រសិនបើអ្នកដាំដោយក្តីបារម្ភ វានឹងដុះនូវភាពតានតឹង ប្រសិនបើអ្នកដាំដោយសេចក្តីសុខ វានឹងដុះបាននូវសុភមង្គល ការដាំគំនិតល្អមិនមែនធ្វើពុតជាថាអ្វីៗល្អឥតខ្ចោះនោះទេ វាគឺជាការជ្រើសរើសដោយផ្ដោតលើអ្វីដែលជួយឲ្យអ្នករីកចម្រើន រាល់គំនិតវិជ្ជមានផ្ដល់ឲ្យអ្នកនូវថាមពលនិងទិសដៅដល់ថ្ងៃថ្មីរបស់អ្នក និយាយពាក្យល្អៗមកកាន់ខ្លួនឯង ជឿជាក់លើភាពរឹងមាំរបស់ខ្លួន និងគិតដល់លទ្ធផលល្អៗ អ្វីដែលអ្នកកំពុងគិត គឺអ្នកកំពុងទាញវាឲ្យចូលមកក្នុងខ្លួនរបស់អ្នក នៅពេលអ្នកចាក់បំពេញចិត្តគំនិតរបស់អ្នកដោយគំនិតល្អៗ ចិត្តគំនិតរបស់អ្នកនឹងស្ងប់សុខ ហើយទង្វើរបស់អ្នកនឹងកាន់តែមានអានុភាព ដូច្នេះសូមការពារចិត្តគំនិតរបស់អ្នកដោយយកចិត្តទុកដាក់បំផុត ព្រោះវាគឺជាឫសគល់នៃសុភមង្គលរបស់អ្នក ក្តីសុខមិនមែនជាអ្វីដែលអ្នកមើលឃើញនោះទេ វាជាអ្វីមួយដែលអ្នកជ្រើសរើស មនុស្សភាគច្រើនរង់ចាំជីវិតឲ្យល្អឥតខ្ចោះ មុនពេលពួកគេមានអារម្មណ៍រីករាយ ប៉ុន្តែក្តីសុខពិតប្រាកដកើតចេញពីទង្វើដែលគួរឲ្យសរសើរ មិនមែនកើតចេញពីភាពល្អឥតខ្ចោះនោះទេ អ្នកអាចជ្រើសរើសយកឲ្យមានស្នាមញញឹម សូម្បីតែថ្ងៃធម្មតាក៏ដោយ អ្នកអាចរើសយកសេចក្តីសុខជំនួសឲ្យការមានកំហឹង អ្នកអាចរើសយកការដឹងគុណជំនួសឲ្យការត្អូញត្អែរ នៅពេលអ្នកធ្វើឲ្យសេចក្តីសុខក្លាយទៅជាការសម្រេចចិត្តប្រចាំថ្ងៃ ជីវិតរបស់អ្នកនឹងចាប់ផ្ដើមផ្លាស់ប្ដូរ អ្នកនឹងកត់សម្គាល់ឃើញថាសេចក្តីរីករាយតូចៗដូចជាក្តីរំភើប សំណើច ក្តីសប្បុរស ចិត្តស្ងប់ ទាំងអស់នេះវានឹងកើតមានឡើងដល់ជីវិតរបស់អ្នករាល់ថ្ងៃ ក្តីសុខមិននិយាយអំពីការមានបានច្រើននោះទេ តែវានិយាយអំពីការមើលឃើញច្រើន ដូច្នេះរាល់ព្រឹកសូមរំលឹកខ្លួនឯងថា ថ្ងៃនេះខ្ញុំរើសយកសេចក្តីសុខ។